ខ្ញុំបាទសូមគោរពសម្ដេចទ្រង់អាដាមលោកជំទាវឲ្យលោកស្រីបងប្អូនប្រជាពលរដ្ឋសាធារណជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីរាប់អាននៅថ្ងៃនេះខ្ញុំបាទក្នុងនាមអ្នកនាំពាក្យអាយុដមអាភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃសូមផ្ដល់ជូននៅព័ត៌មានពាក់ព័ន្ធនឹងសកម្មភាពការងារក៏ដូចជាគោលការណ៍ណែនាំសំខាន់របស់អាដាមអាភិសន្តិបណ្ឌិតប្រចាំសប្តាហ៍ទី3ខែសីហាឆ្នាំ2024ដោយគិតចាប់ពីថ្ងៃទី18រហូតមកដល់ថ្ងៃទី23ខែសីហាតែម្ដងយើងផ្ដើមពីថ្ងៃអាទិត្យថ្ងៃទី18ខែសីហាដែលជាថ្ងៃក្រមប្រឆាំងបាទអគតិរៀបចំផែនការចង់ធ្វើសកម្មភាពគប់កម្មផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ហើយក៏ត្រូវបានបារីរដ្ឋាភិបាលអាញាធម៌មានសមត្ថកិច្ចទប់ស្កាត់បង្ក្រាបទាន់ពេលវេលាធ្វើឲ្យសភាពការមានភាពល្អប្រសើររហូតមកដល់បច្ចុប្បន្ននៅថ្ងៃនេះអាដាមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីបានអញ្ជើញជួបសំណេះសំណាលជាមួយនឹងកងកម្លាំងជួរមុខការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនៃអង្គភាពតម្រួតបទបញ្ជានាយកដ្ឋាននគរបាលការពារនិងអង្គភាពអន្តរាគមន៍នៃអគ្គស្នងការដ្ឋាននគរបាលជាតិដែលពិធីសំណេះសំណាលថ្មីនោះបានធ្វើឡើងនៅបាទបរិវេណមុខអគារទីស្តីការក្រសួងមហាផ្ទៃតែម្ដងក្នុងឱកាសនោះដែរអាដាមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីលោកក៏បានផ្ដល់ជូននៅអង្គរចំនួន10តោនមីចំនួន100កេសធំត្រីខកំប៉ុងចំនួន50កេសនិងទឹកបរិសុទ្ធចំនួន500កេសជូនដល់កងកម្លាំងទាំងអស់នោះផងដែរបន្តមកដល់ថ្ងៃទី19ខែសីហាអាដាមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីលោកបានបន្តអញ្ជើញដឹកនាំកិច្ចប្រជុំស្ដាប់នឹងពិភាក្សាលើវឌ្ឍនភាពការងារជំនាញព្រមទាំងដាក់ចេញនូវគោលការណ៍អនុវត្តបន្តពាក់ព័ន្ធនឹងទូនីតិភារកិច្ចរបស់អគ្គនាយកដ្ឋានអត្តសញ្ញាណកម្មទូនីតិភារកិច្ចរបស់អគ្គនាយកដ្ឋានអន្តរប្រវេសមុននឹងអញ្ជើញជាអធិបតីនៅក្នុងការប្រពុតិវាជាតិអន្តរសាសនាក្រោមប្រធានបទការអប់រំសិលធម៌តាមវិស័យសាសនាបង្ការទប់ស្កាត់អំពើជួញដូរមនុស្សសម័យឌីជីថលដែលពិធីនេះបានរៀបចំឡើងនៅមជ្ឈមណ្ឌលពិព័រណ៍និងសន្និបាតកោះពេជ្របាននៅថ្ងៃទី20ខែសីហានោះតែម្ដងក្នុងឱកាសនោះក្នុងនាមសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាអាដាមអភិសន្តិបណ្ឌិតលោកបានបង្ហាញការកត់សម្គាល់ថាភាពរឹងមាំនៃសាមគ្គីជាតិដែលក៏បានបង្ហាញតាមរយៈភាពសុខដុមរមនាផ្នែកសាសនាគឺជាកត្តាដ៏មានសារៈសំខាន់បំផុតទាំងឯកភាពនិងសាមគ្គីភាពនៃអ្នកកាន់ព្រះពុទ្ធសាសនាអ្នកកាន់សាសនាអ៊ីស្លាមនិងគ្រិស្តសាសនាហើយក្នុងឱកាសនោះអាដាមក៏បានស្នើឲ្យគ្រប់សាសនាទាំងអស់ចូលរួមក្នុងសកម្មភាពអប់រំបង្ការទប់ស្កាត់បទល្មើសក្នុងសង្គមរួមទាំងអំពើជួញដូរមនុស្សនិងបទល្មើសផ្សេងទៀតព្រមទាំងជួយបង្កលក្ខណៈងាយស្រួលដល់សកម្មភាពបែបសាសនាដើម្បីអប់រំប្រជាជនឲ្យប្រព្រឹត្តអំពើល្អធានាបាននូវការអភិវឌ្ឍសង្គមប្រកបដោយចីរភាពហើយនៅរសៀលថ្ងៃទី20ខែសីហាដដែលនោះអាដាមអភិសន្តិបណ្ឌិតលោកក៏បានអញ្ជើញដឹកនាំកិច្ចប្រជុំដើម្បីពិនិត្យមើលសមិទ្ធផលការងារសម្រេចបាននិងទិសដៅការងារបន្តរបស់រដ្ឋបាលខេត្តបាត់ដំបងនៅសាលប្រជុំទីស្តីការក្រសួងហាផ្ទៃសូមបញ្ជាក់ដែរថានៅក្នុងសប្តាហ៍ដូចគ្នានេះអាដាមអភិសន្តិបណ្ឌិតក៏បានចាត់តាំងអាយុដំសន្តិបណ្ឌិតម៉ៅច័ន្ទតារាដើម្បីដឹកនាំកិច្ចប្រជុំដូចគ្នាសម្រាប់រដ្ឋបាលរាជធានីភ្នំពេញហើយជាការកត់សម្គាល់ក្នុងកិច្ចប្រជុំនោះគឺមានការកំណត់នៅប្រធានបទជាក់លាក់កម្រងសំណួរពាក់ព័ន្ធបាទទៅនឹងការអភិវឌ្ឍការដោះស្រាយបញ្ហាផ្សេងៗរបស់រដ្ឋបាលរាជធានីខេត្តថ្នាក់ក្រោមជាតិហើយភិគីរាជធានីខេត្តនឹងក៏ផ្ដល់នូវការបញ្យលការធ្វើបទបង្ហាញជូនដល់ថ្នាក់ដឹកនាំមកក្រសួងហាផ្ទៃផងដែរឈានចូលដល់ថ្ងៃទី21ខែសីហាអាដាមអភិសន្តិបណ្ឌិតលោកក៏បានបន្តអញ្ជើញជាអធិបតីក្នុងពិធីប្រគល់សញ្ញាបត្រថ្នាក់បរិញ្ញាបត្ររងបរិញ្ញាបត្រនិងថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ដល់និស្សិតជ័យលាភីនិងពិធីសម្ពោធសមិទ្ធផលនានានៅឯសាកលវិទ្យាល័យជាតិបាត់ដំបងខេត្តបាត់ដំបងសូមបញ្ជាក់ដែរថាសាកលវិទ្យាល័យនេះទទួលជោគជ័យលើការបណ្ដុះបណ្ដាលនិស្សិតបញ្ចប់ការសិក្សាសរុបចំនួនបាទ2024នាក់ក្នុងនោះមានស្រី1257នាក់ហើយមាននិស្សិតចំនួន 92% ឯណោះដែលមានការងារធ្វើក្រោយបញ្ចប់ការសិក្សាហើយជាការអប់រំបណ្ដុះបណ្ដាលដើម្បីបំពេញតម្រូវការសង្គមទីផ្សារការងារក្នុងការជួយកាត់បន្ថយភាពក្រីក្រនិងកំណើនសេដ្ឋកិច្ចសម្រាប់ខេត្តភូមិភាគពាយ័ព្យក៏ដូចគ្នាក្នុងក្របខ័ណ្ឌទូទាំងប្រទេសហើយសកលវិទ្យាល័យនេះគឺទទួលបានការគាំទ្រយ៉ាងខ្លាំងក្លាពីសម្ដេចតេជោអតីតនាយករដ្ឋមន្ត្រីនិងទទួលដឹកនាំជួយជ្រោមជ្រែងដោយសម្ដេចក្រឡាហោមបន្តមកដល់បច្ចុប្បន្នអាដាមអភិសន្តិបណ្ឌិតបាទឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅក្នុងថ្ងៃនោះដែរចប់កម្មវិធីនៅសាកលវិទ្យាល័យជាតិបាត់ដំបងអាដាមអភិសន្តិបណ្ឌិតបាទលោកបានបន្តជួបសំណេះសំណាលជាមួយនឹងកងកម្លាំងនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងដែលរៀបចំនៅទីលានតារាងបាល់ទាត់សាកលវិទ្យាល័យជាតិបាត់ដំបងក្បែរនោះតែម្ដង
ហើយអាដាមអភិសន្តិបណ្ឌិតក៏បានណែនាំកងកម្លាំងទាំងអស់សូមបន្តយកចិត្តទុកដាក់បាទទប់ស្កាត់សកម្មភាពខុសច្បាប់នៅក្នុងសង្គមបាទធ្វើយ៉ាងណាគោរពវិន័យនៅក្នុងបាជាតិកម្ពុជានិងក្រមសីលធម៌ក្នុងទំនាក់ទំនងការងារក៏ដូចជាទំនាក់ទំនងជាមួយនឹងប្រជាពលរដ្ឋហើយដូចគ្នានោះដែរអាដាមក៏បានឧបត្ថម្ភដល់ស្នងការដ្ឋាននគរបាលខេត្តបន្ទាយដងនៅអង្គរចំនួន10តោនមីចំនួន50កេសធំត្រីខកំប៉ុងចំនួន50កេសទឹកបរិសុទ្ធចំនួន500កេសមកដល់ព្រឹកថ្ងៃទី22ខែសីហាក្នុងនាមជាប្រធានសហព័ន្ធអាដាមអភិសន្តិបណ្ឌិតលោកបានអញ្ជើញដឹកនាំកិច្ចប្រជុំដើម្បីបូកសរុបលទ្ធផលការងារឆមាសទី1លើកទិសដៅឆមាសទី2ឆ្នាំ2024បាទរបស់សហព័ន្ធកីឡាទូកានូនិងរូអ៊ីងកម្ពុជាដោយក្នុងកិច្ចប្រជុំនោះអាដាមលោកបានជំរុញឲ្យសហព័ន្ធក៏ដូចជាកីឡាករបាទខិតខំពង្រឹងសមត្ថភាពដើម្បីត្រៀមចូលរួមប្រកួតព្រឹត្តិការណ៍នាពេលខាងមុខធ្វើយ៉ាងណាឲ្យបានលទ្ធផលល្អប្រសើរដើម្បីជាមូលដ្ឋានពិចារណាសម្រាប់សហព័ន្ធក្នុងការទទួលធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ប្រណាំងទូកនៀកខ្នាតអន្តរជាតិហើយនៅរសៀលថ្ងៃដដែលអាដាមក៏បានបន្តដឹកនាំកិច្ចប្រជុំដើម្បីស្ដាប់របាយការណ៍ត្រៀមលក្ខណៈចូលរួមកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីអាស៊ានស្ដីពីឧក្រិដ្ឋកម្មឆ្លងដែនលើកទី18និងកិច្ចប្រជុំពាក់ព័ន្ធដែលគ្រោងរៀបចំនៅទីក្រុងវៀងចាន់សាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវក្នុងពេលខាងមុខហើយសម្រាប់ថ្ងៃសុក្រទី23ខែសីហាអាដាមអភិសន្តិបណ្ឌិតលោកបានចូលរួមកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីបាទនៅវិមានសន្តិភាពទីស្តីការនាយករដ្ឋមន្ត្រីក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដើម្បីពិនិត្យពិភាក្សានិងអនុម័តរបៀបវរៈ3ដែលក្នុងនោះក៏មានរបាយការណ៍វឌ្ឍនភាពនៃការអនុវត្តវិធានការកែតម្រង់មុតស្រួចជាកញ្ចប់ដែលបានដាក់ចេញក្នុងវេទិការាជរដ្ឋាភិបាលផ្នែកឯកជនលើកទី19ប្រចាំឆមាសទី1ឆ្នាំ2024ផងដែរហើយនៅរសៀលថ្ងៃដដែលអាដាមអភិសន្តិបណ្ឌិតក៏លោកបានធ្វើដំណើរពីរាជធានីភ្នំពេញឆ្ពោះទៅកាន់ខេត្តបន្ទាយមានជ័យដើម្បីជួបសំណេះសំណាលជាមួយកម្លាំងនគរបាលនៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យមុននឹងបន្តចូលរួមក្នុងកម្មវិធីពុទ្ធិពិស័យព្រះអង្គធំកម្ពស់9ម៉ែត្រនៅវត្តកេរីរុក្ខារាមថ្មរមៀលខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃសៅរ៍ជាប្រការគួរឲ្យកត់សម្គាល់នៅក្នុងសប្តាហ៍នេះអាដាមអភិសន្តិបណ្ឌិតផ្ទាល់រួមទាំងអ្នកនាំពាក្យខ្ញុំបាទផ្ទាល់ក៏បានមានប្រសាសន៍និងធ្វើសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ដើម្បីបដិសេធចំពោះការផ្សព្វផ្សាយព័ត៌មានក្លែងក្លាយជាច្រើនដែលក្រុមប្រឆាំងនិងជនអគតិបានបំផុសបំផុលឲ្យសាធារណជនមានការភ័ន្តច្រឡំលើរូបអាដាមអភិសន្តិបណ្ឌិតរួមទាំងសម្ដេចកាឡាហូមសខេងជាអាចបានក្លែងព័ត៌មានថាមានផែនការកាន់មុខតំណែងនាយករដ្ឋមន្ត្រីបានក្លែងព័ត៌មានដោយគ្មានអៀនខ្មាស់បាទថាសម្ដេចតេជោហ៊ុនសែនសម្ដេចធិបតីហ៊ុនម៉ាណែតបាទរៀបផែនការហុំព័ទ្ធផ្ទះអាដាមអភិសន្តិបណ្ឌិតក៏ដូចជាសម្ដេចកាឡាហូមជាដើមដែលការផ្សព្វផ្សាយទាំងអស់នោះសុទ្ធតែផ្ទុយពីការពិតគ្មានសច្ចធម៌បង្កប់ដោយចេតនាស្មោកគ្រោកហើយដែលទីបំផុតគ្មានបានលទ្ធផលអ្វីសោះក្រៅតែពីធ្វើឲ្យគណៈបកប្រជាជនកម្ពុជារាជរដ្ឋាភិបាលកាន់តែមានសាមគ្គីភាពរឹងមាំរឹងមាំបាទក្នុងការបំពេញតួនាទីភារកិច្ចដើម្បីបំរើជាតិនិងប្រជាជនឲ្យកាន់តែរីកចម្រើនរុងរឿងស៊ីវិល័យខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសម្រាប់ការផ្ដល់ជូនសង្ខេបនៃសកម្មភាពក៏ដូចជាគោលការណ៍ណែនាំរបស់អាដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃសូមអរគុណសាធារណជនទាំងក្នុងនិងក្រៅប្រទេសដែលតែងតែតាមដានសកម្មភាពការងាររបស់រាជរដ្ឋាភិបាលជារួមនិងដែលឡែកក្នុងក្របខ័ណ្ឌក្រសួងហាផ្ទៃទាំងការបំពេញតួនាទីភារកិច្ចរបស់ថ្នាក់ដឹកនាំកម្រិតនយោបាយថ្នាក់ដឹកនាំកម្រិតបច្ចេកទេសនិងមន្ត្រីរាជការទាំងថ្នាក់ជាតិថ្នាក់ក្រោមជាតិទាំងមន្ត្រីរាជការស៊ីវិលនគរបាលនិងមន្ត្រីពន្ធនាគារនៃក្រសួងហាផ្ទៃខ្ញុំបាទនឹងបន្តជួបគ្នានៅសប្តាហ៍ក្រោយដើម្បីផ្ដល់ជូននៅសកម្មភាពការងារនិងគោលការណ៍ណែនាំសំខាន់សំខាន់របស់អាដាមអភិសន្តិបណ្ឌិតជូនសាធារណជនជាបន្តទៀតសូមអរព្រះគុណសូមអរគុណ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia